ប្រទានគម្រប់7ថ្ងៃដោយដែលគុណម្ចាស់អនុថែបានលើកមកហើយចង់បញ្ជាក់បន្ថែមចេះបំណាច់នឹងការធ្វើបុណ្យតក្កណានុប្រទានហើយតើគេត្រូវធ្វើដោយរបៀបណាទើបបានជាប្រយោជន៍ដល់អ្នកស្លាប់អ្នកសូមឆ្លើយផនទេថេរៈបពុតព្រះមហាថែរចម្រើនអំណាចដែលគេធ្វើនៅបុណ្យតក្កណានុប្រទានហើយតើគួរធ្វើដោយរបៀបណាដើម្បីនឹងប្រយោជន៍ដល់អ្នកដែលស្លាប់អ្វីដែលយើងបានតាក់តែងរចនាតម្កល់តាំងចិត្តឲ្យបានខ្ពង់ខ្ពស់នៅក្នុងគណៈឱកាសពេលនេះដើម្បីឲ្យបានជាប្រយោជន៍ដល់អ្នកដែលស្លាប់តាក់ទងនឹងហេតុទាំងឡាយ3ដែលយើងមាននៅក្នុងគណៈឱកាសពេលនេះមីក្រូដូចអស់ថ្មហើយញោមអាគុយអស់ថ្មទេអាគុយមិនចឹងញោមអីក៏ចាញ់ស្រាប់អាចារ្យខៀងមកក្បែរហ្នឹងមិនក្រូលេងលឺទៅមកទេសតទៅចាញ់អាចារ្យខៀងមកអង្គុយក្បែរណាឥឡូវព្រះអង្គបានសួរអំពីប្រយោជន៍នៃការធ្វើនៅតក្កណានុប្រទានតក្កណានុប្រទានដែលមានប្រយោជន៍ដល់អ្នកដែលស្លាប់នោះគឺទី1អត្តនោអនុមោទនីអ្នកការធ្វើគឺពពួកអ្នកដែលស្លាប់បានដល់លោកយាយឧបាសិកាប៉ាវរៀងគឺត្រូវមកទទួលយកនៅផលដោយខ្លួនឯងនឹង1ទាយកាណាំងឧទ្ទិសេនអ្នកទាយុទាយកាជាញាតផៅពងវងសណ្ដានបងប្អូនភូមិផងអ្នកស្រុកក៏ដូចជាញាតមិត្តសាច់សាលហិតចិត្តឆ្ងាយកូនប្រុសប្រសាបង្កើតជាអ្នកបានធ្វើនៅក្នុងគណៈឱកាសពេលនេះទៅឲ្យនេះទាយកាណាំងឧទ្ទិសេនអ្នកមួយទៀតបានដល់បដិកហកបុគ្គលពលគឺជាអ្នកបុរស់នៅក្នុងព្រះសាសនាអាស្រ័យជាទីពឹងពលគឺសំអាងទៅលើភិក្ខុសង្ឃអង្គរស់នៅបុក្នុងព្រះសាសនានោះហើយមកផ្នែកវិញទៀតបងប្អូនប្រុសស្រីទាំងអស់ត្រូវបានលាងជំរះអស់ទៅនៅអាសវៈកិលេសទាំង16ប្រការមានអវិជ្ជាវិសមៈលោភៈទោសៈកោដ្ឋៈបលាសៈមគ្គអ៊ីសាមច្ឆរយៈមាយាសាធយៈធម្មភៈមានអ្នកសារំភៈអតិមានអ្នកមតៈបមាតៈសេចក្តីក្រើមក្រោតក្រៀតប្រឡូកប្រឡាក់ក្នុងអារម្មណ៍ដែលមិនល្អដូច្នេះត្រូវបានលាងសម្អាតដុសខាត់ឲ្យបានល្អផូរផង់បាត់អស់ទៅហើយនៅក្នុងខណៈនៃកម្មវិធីបុណ្យក្នុងគណៈឱកាសពេលនេះដូច្នេះហើយបានជាប្រព្រឹត្តបុណ្យនឹងទៅកើតអាស្រ័យឲ្យមានប្រយោជន៍ដល់អ្នកស្លាប់ទី1គឺអ្នកម្ចាស់ផ្ដើមបុណ្យកូនប្រុសស្រីបង្កើតប្រសាររបស់លោកយាយឧបាសិកាប៉ាវរៀងបានលាងនៅឧបកិលេសធម៌ទាំង16ដែលជាគ្រឿងចូលទៅចិត្តនឹងចិត្តធ្វើឲ្យក្រោតក្រៀតអាក្រក់មិនល្អច្រណែននិន្ទាអ៊ីសាប្រមាថមើងងាយស្រវឹងបៀតបៀនអ្នកដទៃនេះគឺលាងសម្អាតនៅធម៌ដែលជាគ្រឿងគ្រើមចូលទៅគៀកនឹងផ្លូវចិត្តប្រព្រឹត្តបុណ្យទៅបានយ៉ាងដោយប្រកបយ៉ាងស្រលូននៃសារណីយធម៌ដូច្នេះសេចក្តីល្អដែលកើតមានឡើងចំពោះកូនចៅដូច្នេះហើយបានឧទ្ទិសជូនទៅដល់ទាយកាណាំងឧទ្ទិសេនអ្នកនឹងមួយទាយុធ្វើទៅឲ្យអ្នកស្លាប់មកទទួលទាននៅខ្លួនឯងនោះមួយនឹងពឹងទៅលើបដិកហកៈអ្នកបុរសក្នុងព្រះសាសនានោះមួយនេះជាប្រយោជន៍ដល់អ្នកស្លាប់នៃតក្កណានុប្រទានផនទេថេរៈបពុតព្រះមហាថែរចម្រើនការពោរង្គាយសេចក្តីសង្ខេបត្រួសត្រាយបរិយាយមកប៉ុណ្ណេះប្រកេនព្រះមហាថែទានជ្រាបតាសៈវចនងអហង្សុទ្វាអនុត្តរមនាលព្រះអនុថែឥឡូវនេះញាតិញោមបានយល់បានច្បាស់អំពីរបៀបដែលត្រូវធ្វើទៅហើយបានជាប្រយោជន៍ដល់អ្នកស្លាប់ដែលគុណម្ចាស់ព្រះអនុថែបានរៀបរាប់មកថាមាន3ប្រការហើយចាប់បានទាំងអស់គ្នាទេញោមព្រោះអាត្មាតាំងពីចាប់ផ្ដើមកម្មវិធីធម៌ទេសនារហូតមកដល់ពេលហ្នឹងឃើញថាពេលវេលាកន្លងទៅហ្នឹងបានច្រើនដែរហើយជិត50នាទីហើយណាញោមឥឡូវហ្នឹងចង់សួរញោមម្ដងព្រោះអនុថែទេសមិញហ្នឹងចាប់បានទេថា3ប្រការហ្នឹងបានដល់អីខ្លះទី1ទី2ទី3ត្រូវធ្វើយ៉ាងម៉េចញោមចាប់បានទេចាប់បានអត់ភ្លេចបាត់ហើយទេភ្លាមស្ដាប់ភ្លាមហ្នឹងភ្លេចភ្លាមហ្នឹងសង្ស័យមកពីឈ្ងុយបបរពេកទីដឹងហើយញាតិញោមអ្នកខាងបបរហ្នឹងអត់ជាស្រ័យផង
ก็มอยชงอยคลางปีกโลดะสดับทอเนี่ยตรอมบ้านไอ้แต่ตรอมบ้านโยมตรอมบ้านอาตมาปีอ้องก็มาดังเนยเธอไอ้เดียได้จอบบัตรเอาไว้นายโยมจะไงอย่างนาอย่างในเพียวเกติยุแต่งลายแต่งปวงจำรานปอพองเจอมาให้กลมมันเคยมาจ้าดามเตียนประเทียนดามบนตัวประเดสันธาระกอดกับปงเองกุยสดับทอติสนายนะยังยืงเมียนปีเวลีโจลมาสดับทอไอ้สันได้ตื่นนังดำไปบานจะไปย้าวแต่งออกขณียังอาตมารำลักลางวิ่งนิคมวัจนะเมาใครใครอ่อยดังท่าตีมวยเติร์ดเวอร์ชิมวยนังซังเราประดักกีหักกะเชียเปรียซังอะไรยังเราบานในเนื้อโยมสกอลประซังเอ้สกอลได้คนไม่จ้าในขังสดามได้อาตมานั่งประซังไอ้แมนประซังนั่งไงวอเตอร์นาโลบไอ้ซีแมนซังอันนั้นตีมวยตีปีเติร์ดเวอร์ไม่ไปยังเวอร์บอลอะไรอาตมาส่วนเจ้เอาปมาทำไมกดเคลียนใบนะกดเคลียนสำลอกับโกนะยังสลอจันหายแต่ยังเติร์ดเธอไม่ไอ้ไม้บานฮบดูโยแต่จูนมันจังไงอย่างนาไม่บนเธอบานให้โยเตอนะอุตือนังไออุตือเอาเนะสลับไอ้ประธานมันเจทายังไม่เตะหาแต่ไม่เอ้ยเย้ยมาแต่ตัวบนไงนั่งอะโกนบานเธอเอ้ยไอ้บ่าหาไอ้จอมชั่วโมงนั่งเรื่องรัฐแต่ภาษาก็บนใต้ก็เมียนกับนัดประกันท้ามันจอมชั่วโมงมันบานดอลไปย้อยนะไปเจ้านักเคยตะดอลประบาดปุ่มบิซาเนาะเก่าสปีกับเมียนจำชั่วโมงมวยก่อนได้แตงโบเนียดไตนางฮาวโต๊ะบานสำไรดอลเนียดแตงเก่าสปีกับก็ลองพดตะหายเนาะรุ่ยพดจะตกต่างออกนี่ยังไงในขนมเนียมจีโกนบองโอนโกนขโมยบทธิดาภาษาบองเก่าแตงอ้อตรึท้าไอ้กอดมอกแต่ตัวบนไงนั่งโกนบานเถื่อให้มาแต่ตัวยอกตื้อให้บ่าหาไอ้จอมชั่วโมงนั่งเวรังรัฐแต่ภาษาโดยลูกครูอาจารย์ท้านอมลูกครูอาจารย์เมากรอนไอ้ดักนอมกรรมไปทีขนมเวลีเกรียนดังเต้แต่เนื้อได้สนับสนุนเนื้อได้เมียนอนุสาวรีย์ทอดอลอน้องคือยืงจะมวยนังกอดแม่นี่ยันยมนะยืงทลอบในยัยจอจายืงทลอบประเพียซายืงทลอบเถื่อดำนาวจะมวยกอดยืงทลอบเถื่อบนเถื่อเตียนจะมวยกอดยืงทลอบสดับดมโบลเมียนเปลี่ยนประดาวบอกกอดเจ้านะจังยืงนั่งไปเมียนเพียบสนับสนุนจะมวยนังกอดเชียงลูกครูอาจารย์ยังลูกครูอาจารย์คนในยอมมาดักนอมกรรมไปทีก็ทากมปังขยมเป๊กไก่ลูกขยมพลิกได้นะอย่างนั้นยังไงโกนเจ้าโปรสไรกมพลิกจูนระบอลูกใหญ่ลูกตาเซลปรามเซลบำใบนังบากะกระดอยเพศจะตึกสดนังกระดอยบอกระดอยนมไปจกกระดอยอุตืออ้อยกอดพองเมียนตะปีนังตาโยมเมียนปะบะจำไหมนะไก่ยืงนักเมียนชีวิตรวนนักเมียนตะปีนังเด้ตีมวยเถื่อจะมวยสังตีปีอุตือปนังดอลตีใบตัวเนี่ยตีเนี่ยสลับtớiคือลูกใหญ่อบาสิกาปาเฮียงกอดเนี่ยมาแต่ตัวเดียวแล้วดังจะมาให้ระเบียบกิเธอบนไม่อ่อยบานดอลนะเนี่ยได้บะใบใจท่านมีในท่านเนี่ยที่จับกับนาวทำไมประเดสันทิจดเตะประเดสันทิในกับนาวทำไมยังดังปีระเบียบนั่งไงปนแต่จงกรอยเนาะลือลูกครูอาจารย์ทัศไอนั่งเมียนดาให้เมียนฉลองบหูเตวีฉลองไอ้นาเนาะเทียดยังไงอาจเอาเด็กคนไปจ่าหนุไทยดังรุ่ยคลวนได้กรมสังคมถ้าสู้แต่ขนาดนุปเตียนจอบมาปนังให้แบบตรองไอ้เยี่ยมไปน้องอาจเอารุ่ยคลวนได้โยมน่าเอารุ่ยคลวนได้ตรึเลิกอัมปีเปียถาดาปืสดานั่งมาสู้เตียดยังไงเจียกกัดดำบงจังสู้เปียปอนจะมวยนังเปียถาดาปืสดาตาดาเจียพิซาไว้ปืสดาเจียพิซาไว้ยาเนี่ยสมชลายตอนตีบอปดประมหาไทยเราจำเริญออกปีมวยโจมวยไอ้โยมะสมเมกรนได้สันวันนี้เวียมเซอร์เบิร์ดไปละกุยออทมอเนี่ยขันนี้โดยเมียนตังหมดเล็บเชียงไงจังบานหมดบานกองไปปีดำน้าเตะเติมในเตะแขนานุปเตียนบ้านรีบรอบกุ่นเกียสิกระไดตรุบริยายจูนดอยใหญ่ตาบานสนับขนมขณะเอากาเป็นนิคลาคลาหอยไอ้เลิศประมหาไทยมันอ้อยรุยครูนเด
bóng lương dốc ẩm bí đa bư xa nâng mà xua thà tiết ở nhớ bị đa bư xa nâng nhô mai sọc có sự tân nâng nhô mà cha nâng lung ất tăng bị đa mau tăng bây giờ thà buộc bị tốt mau xa mà nê mau sọc có sự tân nâng ngay na lư ta đa bư xa anh chẳng ban dịch đây thả bên dưới ông bị chùm niên với nơi lư cha sọc có nó cứ sầm bố tôi đòi đa bư xa bồ ran tràn tới sâu đa bư xa sốt mà mê giang kênh ý mê nia mà mê bị chọc mà mê ai cha có bầm bơ bà đa có bầm bơ bồ rán nâng dây ta bột bò sát cho nên để hai thả đa bư xa đó là bê bà mà thái dùa thà mà thả bư xa đá phía xa ấy ôi đá nâng phía xa ấy ôi chành chẳng một chồng không mà cha khen nữa vô bà tự sọc vì dùng cáo prung đại Việt Nam nó bư xa rứ bư xa đấy chia phía xa sang sạc rạch phía xa bà lấy thảo vứt ra hà đấy nắng phía xa bà lấy bè máu thảo quên chẳng ai lùm ất thôm mọt nắng bư xa đó là đà đấy nắng chia phía xa sang sạc rạch này phía xa bà lấy thảo ta đấy nắng phía xa bà lấy bè máu thảo cho lóng pi ti ngỗng ngất ôi tới chia tí đại miên bùn lư plư nắng đa bư xa phòn tế thế rẽ bỏ bứt bà hà thai rồi chấm ra bia đại khnyom bởi na bàn bộ pre chia phía xa để khmai phong bà lây phong sang sạc phong mau bà này tiạc tông nâng đa bư xa sống bà kên bà hà thai để môn triệp xa thụ triệp với nhóm đọc về các bạn mà cổ mùi bì nẹ chết đôi trònយ៉ាងmạch tới nhôm đó và thma với mình tùm loa hồi từ hồi máu vô khóc hay để con mà cha nụ thái bàn vừa cả bộ sài ấy nhóm đa bự đaយ៉ាងmạch sẽ đạp bàn cục khía đó mình phải chạy vào thái mê mà bị vứt tha rạ về nhọn lại ngày chờ này dân tư bồn tay nơi nông cam bị thi bồn chặt cái na nộp bờ tiền này và lia kiền ní đa bự đa cứ sầm đau từ lư cam bị thi muôi đái lục rùa cha đặc nom ở miền ca sốt nơi thò bự đa nè cam bị thi đa chlong nó cứ sầm đau từ lư cam bị thi muôi đái lục rùa cha đã riệp chom ơi mà cha đàm tiên bờ thiên đàm bồn đùa bay đã nơi nông bát ủa trái miên bà sang sốt bà thoa đa bư xa rồi có sốt bà thoa bư xa mà chọc dạng cành mùi vậy sọc nè ngay mà chọc dạng cành mùi mà chọc dạng cành mùi mà chọc dạng cành mùi toa tay chọc tiang pram pi bạc cam pi chia bư xa ôi chẳng ai đi con mày cha riệp rọa bộ sài bà thay mà chê ở đây dừng đăng ấy thà đa bự đa nó cứ chỉ cam bị thi mũi miền cà rò bàn ấy và sang sốt thò chỉ đạo trong đăng thà cam bị thi nâng á đa bự đa đại và sang sốt nâng á ta dừng thưa nâng thưa tam lùm an nạ na kê đại hà nạ sô mà rát tần yên đi mòn chơi ta sát về cho năng hàng sốt hóa mà ha thê rê nẹ phòn tế bỏ bật và mà ha thay ra chùm ra ấy lấy bóng bàn số ẩm bí đa bư xa ta dương thơ dốc từ tam lung an nẹ nà cứ thơ này cứ dốc lung an nơi tam bổ bút thà hãy ấy bàn thơ từ tam lung an rọc bọc bổ bút bì bố bổ bút xâm đáy nê đa bư xa này ạ phải thòm nâng cứ bổ bút xâm đáy miên bẩm bơ bạc cam bì đại bậc bút sầm đaiแต่เมียนปมเปอร์ประการปีนั่นคือปบปุ๊ดสำได้chỉ clear chỉ vẽเมียนตังปีเพนเวียระเมียนตังปีก้อนแทะเมียนตังปีอักขระเมียนตังปีทอมมาคันจุบะล้อเราบอกปบปุ๊ดเมียนปมเปอร์เคลียร์ปมเปอร์จำนวนปมเปอร์ก่อนไรหรือปมเปอร์ตีทานแต่ยื่นกว่าใบหนึ่งเจียบอมปีดมบอลได้ปบปุ๊ดบานสำได้ưu tia ho đại dương ban thưa ở đa bư đá thà hai đại thưa từ tam bậc bút miên bẩm bơ chấm nói bẩm bơ clear đi
ខនងចំកោមនៃព្រះកម្ពីធម្មសង្កណីដែលលោកសូត្រកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាព្រះអង្គសម្ដែងនៅព្រះធម៌ធម្មសង្កណីនេះព្រះអង្គសម្ដែងចំនួន12ថ្ងៃទេវតា7កោដបានសម្រេចនៅធម៌ហ្នឹងបានជាបុរាណបណ្ឌិតលោកចងមកដោយសង្កេតឃើញថានៅក្នុងព្រះធម៌កុសលាធម្មាអកុសលាធម្មាសំដែង12ថ្ងៃទេវតា7កោដបានសម្រេចដូច្នេះបើគិតជាធម្មខណ្ឌមាន1300ធម្មខណ្ឌបានយើងជាខ្មែរអ្នកកាន់ពុទ្ធសាសនាកាលណាលោកសូត្រចប់មួយមេនឹងហើយធ្វើជាពិធីបូជាយ៉ាងម៉េចត្រូវមានអាចារ្យមួយបូជាឲ្យគម្ពីរធម្មសង្កណីហ្នឹងបដាប់បដាបូជាបាតមួយកតោស្រៈនឹងមួយបាយបត់បូននឹងមួយយ៉ាងកេញអ៊ីមនីចប់មួយមេហ្នឹងដើម្បីបូជានៅគម្ពីរមួយនេះខ្មែរអ្នកធ្វើដើម្បីបូជាប៉ុន្តែវត្ថុបំណងនៃព្រះមហាថែសួរថាធ្វើទៅតាមលំអានអ្នកណាចំឡើយឆ្លើយខ្លីថាធ្វើទៅតាមលំអានរបស់ព្រះពុទ្ធនៅអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយឥឡូវច្បាស់ទាំងអស់គ្នាញោមដាពឹស្ដាហ្នឹងគ្មានធ្វើតាមប្រអិនប្រព្រំបយមកកោសីស្ដេចសេដ្ឋីកហបតីកដុំពីណាទេគឺធ្វើតាមព្រះសម្មាសម្ពុទ្ធដែលជាមេនៃព្រះសាសនារបស់យើងឥឡូវនេះចង់ឲ្យដេគុណម្ចាស់អនុថែជួយបន្ថែមចេះតើដំណើរដើមតងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅធម៌ពឹស្ដាហ្នឹងមានដំណើរដើមតងយ៉ាងណាខ្លះឲ្យព្រះអង្គប្រពយកបុគ្គលណាមូលហេតុអីបានជាព្រះអង្គសម្ដែងនៅធម៌ពឹស្ដាហ្នឹងអញ្ចឹងហើយដំណើរដើមតងទាំងឡាយទាំងពួងហ្នឹងជួយរៀបរាប់ឲ្យបានក្បោះក្បាយដើម្បីឲ្យញាតិញោមគាត់បានដឹងច្បាស់ថាការប្រពធ្វើនៅកម្មវិធីដាឆ្លងរបស់គាត់ហ្នឹងបានធ្វើតាមលំអានរបស់ព្រះសម្មាសម្ពុទ្ធហើយញ៉ាំងចិត្តញ៉ាំងសន្តានឲ្យរឹងរឹតតែជ្រះថ្លាថែមមួយកម្រិតទៀតអញ្ចឹងហើយអារតនីនិគុណម្ចាស់ជួយលើកយកនៅដំណើរដើមតងដែលព្រះសម្មាសម្ពុទ្ធសម្ដែងនៅពធពឹស្ដានឹងសូមអារតនីនិមន្តផងទេបងពុទ្ធព្រះមហាថែដ៏ចម្រើនបើស្ដាប់មើលទៅកាន់តែក្តៅឆ្អឹងខ្នងហើយញោមអារឿងក្តៅឆ្អឹងខ្នងហ្នឹងមិនស្រួលទេឥឡូវព្រះមហាថែឲ្យរំគាយសេចក្តីនៃដើមហេតុមូលហេតុដែលពុទ្ធសម្ដែងនៅដាពឹស្រានៃប្រធមអភិធម្មបរុបចំពោះបុគ្គលណាមូលហេតុនៃដើមតងដំបូងឡើយតើពុទ្ធនៅទីកន្លែងណាទំនៀមទម្លាប់របស់ពុទ្ធដែលបានត្រាស់ដឹងឡើងនៅក្នុងលោកព្រះពុទ្ធអង្គណាក៏ដូចជាពុទ្ធអង្គណាដែរទាំងតែអំពីពុទ្ធកុកសន្ធោកោនិកៈមនោកសបោសមណគោដមដែលជាសាសនានៃចុងក្រោយព្រះពុទ្ធទាំងអស់នេះកាលណានឹងបានត្រាស់ដឹងឡើងនៅក្នុងលោកហើយនោះព្រះអង្គដល់ឆ្នាំទី6ចូលដល់វស្សាទី7តែទៅសម្ដែងធម៌ពឹស្ដានាព្រះធម៌អភិធម្មនេះប្រោះដល់នៅពុទ្ធមេត្តារបស់ព្រះអង្គគ្រប់ពុទ្ធទាំងអស់អញ្ចឹងបានសេចក្តីថាញោមញាតបានធ្វើបុណ្យក្នុងគណៈឱកាសពេលនេះសំដែងនៅព្រះធម៌ពឹស្ដាគឺធ្វើដើម្បីបូជាតបស្នងសងគុណចំពោះមេត្តាដែលបានធ្វើកាលមរណៈទៅហើយបញ្ជាក់អំពីភាពកតញ្ញូកតវេទីតាធម៌ដល់ពុទ្ធព្រះអង្គបានប្រសូតមកគិតថានឹងបានអ្វីយកនៅទៅសងនៅទឹកសីនៃមេត្តាហៅថាទឹកដោះម្ដាយថ្លៃបានបើជញ្ជក់អស់រយៈកាល6ថ្ងៃដល់ថ្ងៃទី7នាងសិរិមហាមាយាទេវីជាមេត្តារបស់ពុទ្ធសោយព្រះវេលាល័យទៅកើតនៅទុសេតបុរីហៅថាឋានទុសិតក្នុងរយៈកាលដែលពុទ្ធបានត្រាស់ដឹងឡើងនៅក្នុងលោកចូលដល់ប្រវត្តិសាស្ត្រទី7ហើយព្រះអង្គក៏បានទៅជួបនឹងប្រមាណប្រសេនទីកោសលរាជប្រសេនទីកោសលរាជសួរថាព្រះអង្គនិមន្តទៅឋានតាវតឹងនៅថ្ងៃណាបានពុទ្ធសម្ដែងប្រាប់ថាអាត្មាទៅថ្ងៃនេះពេលនេះវេលានេះនិមន្តទៅតាមណាថានិមន្តឡើងទៅឋានតាវតឹងនឹងទៅតាមដើមស្វាយនិយាយអំពីពពុនិក្រូនព្រាមអន្តេរថីហៅថាអន្តោពុទ្ធសាសនោបហិធាវិយៈគ្រាន់តែបានដឹងថាសាសនាពុទ្ធកើតឡើងហើយមានពុទ្ធម្រុងនឹងឡើងទៅឋានសួគ៌ហើយ
នាំគ្នាទៅដល់កាប់ដើមស្វាយនឹងចោលអស់អលីញោមនាយគាត់អ្នកបំរើនៅសួនឧស្សាហដើមស្វាយនឹងហើយដឹងដូច្នេះស្រាប់តែរក្សានៅសួនរើសបានផ្លែស្វាយទុំមួយថាយកទៅថ្វាយដល់ព្រះបាទបសេនទីកោសលជួបនឹងពពុទ្ធយកស្វាយនឹងទៅបូជាប្រគេនពពុទ្ធហ្មងទៅព្រះអង្គបានយកស្វាយនឹងមកធ្វើជាទឹកបាណៈហៅថាទឹកអត្តបានឆានរួចហើយឲ្យនាយគាត់អ្នកនឹងឯងទៅជីកដីព្រះអង្គយកគ្រាប់ស្វាយនឹងទៅកប់នឹងដីស្វាយនឹងក៏លូតឡើងមកលើព្រះអង្គក៏ឈានជំហានខាងស្ដាំជន់នៅលើមេឃស្វាយគាត់ឌៀមមកព្រឹកជាជំហានទី1ជំហានទី2លើភ្នំយុគន្ធធជំហានទី3ទៅលើដុំថ្មបណ្ឌុកម្មពលៈសីលាសនៈនៅឋានតាវតឹងនោះតែម្ដងវត្ថុបំណងដែលពពុទ្ធនិមន្តទៅឋានតាវតឹងគឺបំណងដើម្បីសម្ដែងធម៌ពិស្ដាស្តបស្នងសងគុណជូននៅពុទ្ធមេត្តារបស់ពពុទ្ធពេលនោះព្រះអង្គក៏សួរព្រះអិនថាបពុទ្ធមហារាជតើមេត្តារបស់តថាគតដែលសោយព្រះវេលាល័យទៅហើយនៅទីកន្លែងណាព្រះអិនប្រាប់ថាអូយពនាងម្ចាស់នៅឋានទោសិតឯណោះបានព្រះអិនឲ្យទេវតានឹងទៅយាងនាងសិរិមហាមាយាហោះពីឋានទោសិតនោះមកណែបតវិតលតោចាតោមហារាជិកាយោចនៈសហសានេះពីឋានមនុស្សយើងពីដីនឹងទៅឋានចាតោមហានឹងញោមឲ្យ21000យោជបើនិយាយអំពីពីឋានមនុស្សយើងទៅដល់តាវតឹង84000យោជដែលយើងរៀបរាប់ពីទោសិតមកដល់តាវតឹងពីលើមកក្រោមដែរ84000យោជដែរនាងសិរិមហាមាយាក៏ហោះចុះពីឋានទោសិតនោះមកស្ដាប់ធម៌របស់ពពុទ្ធសម្ដែងធម៌អភិធម្មដែលហៅថាធម៌ពឹស្ដានៅនឹងឋានតាវតឹងឋាននឹងល្អណាស់ញោមមកកំណើតដើមនៃដើមឋាននៃឋានតាវតឹងពពុទ្ធនៅសម្ដែងធម៌នៅនឹងឋាននោះគង់នៅលើដុំថ្មបណ្ឌុកម្មពលៈសីលាសនៈមានកម្រាស់ហ្នឹង15យោជបដោយ50យោជបដោយ60យោជទៅទឹង50យោជដុំថ្មបណ្ឌុកម្មពលៈសីលាសនៈមានពណ៌ក្រហមព្រឿងចុចទៅត្រុតថ្មនឹងមិនទន់ទេមានពណ៌រូបរាងដូចសម្ពុតកម្មពលស័កសមគួរដល់នឹងអ្នកសម្ដែងធម៌ពិស្ដាប្រុសដល់ពុទ្ធមេត្តាពលគឺមេត្តារបស់ពុទ្ធសកទេវរាជក៏គង់នៅលើដុំថ្មនោះដែរគឺអាចគង់បានថ្មនឹងសម្រាប់តែសកទេវរាជតែដល់ពេលពពុទ្ធនិមន្តទៅថ្មនឹងត្រូវបានសកទេវរាជថ្វាយឲ្យពពុទ្ធគង់នៅទីនោះដើម្បីសម្ដែងធម៌អភិធម្មមានកុសលាធម៌មាជាដើមក្នុងគណៈឱកាសវេលានោះហើយញាតិញោមពុទ្ធបរិស័ទក៏មានដើមឈើមួយថ្មនឹងនៅក្រោមដើមឈើមួយឈ្មោះថាដើមបរិឆត្តកព្រឹកមានកម្ពស់ពីគល់ទៅកកមេឃនឹង50យោជមានកម្ពស់ពីកកមេឃទៅកំពូលនឹងគឺ50យោជទៀតសរុបដើមនឹង100យោជទៅទឹកណាមេឃចេញទៅកើត50យោជទៅលិច50យោជទៅត្បូង50យោជបរិមណ្ឌលជុំវិញដើមនឹង300យោជទំហំនៃដើមនឹងជុំវិញនឹង15យោជមានផ្ការរំយោលធ្លាក់មកក្រអូបប្រច្រាស់ខ្យល់នឹងរហូតដល់300យោជនោះទៅទៀតនឹងទីកន្លែងដែលពពុទ្ធសម្ដែងនៅប្រធរអភិធម្មដែលហៅថាការសម្ដែងធម៌នៅពិស្ដាប្រុសតបស្នងសងគុណដល់ពុទ្ធមេត្តារបស់ពពុទ្ធបានជាយើងអ្នកកាន់លទ្ធិពុទ្ធសាសនាឃើញរបៀបបែបដូចនេះបានយើងនាំគ្នាធ្វើទៅតាមលំអានហ្នឹងអ្វីទៅបត្តមេត្តាបៃតាមិនចេះសូត្រធម៌ពិស្ដាប៉ុន្តែកូនចៅមានធម៌កតញ្ញូកតវេទីតាធម៌ធ្វើបុណ្យដាពិស្ដានិមន្តប្រសង់មកឲ្យសូត្រធម៌ដាពិស្ដាដើម្បីគោរពបដិបត្តិបូជានៅធម៌ដាពិស្ដាហ្នឹងហើយនឹងបានអានិសង្សនោះច្រើនណែក្នុងគណៈពេលនោះញោមមកពពុទ្ធសម្ដែង3ខែ3ខែនឹងស្មើនឹងខែពេញរាប់ទៅឃើញ90ថ្ងៃនឹងដែលពពុទ្ធសម្ដែងនៅឋានតាវតឹងគឺពពុទ្ធសម្ដែងស្មើនឹង90ថ្ងៃរាប់ជាខែពេញនៅក្នុងពេលវេលាឱកាសនោះអស់មកភាសាពពុទ្ធសម្ដែងគិតជាធម្មខណ្ឌ42000ព្រះធម្មខណ្ឌណែ
năng âm pi và thó bư sa đại bộ bút trong bàn tra sầm đại kết chia kèm pi miên bầm pal và kèm pi thò mẹ sang cả nay vị phèn thiệt tụ cả tha bọc cả lam pai nhát cả tha vật hậu dạ mà cả năng mà ha bạt hàn tê và đa ban sầm rạch thò năng trơn na âm pi đầm na rương ráo rọp tới khơi thầm miên pai sập cầu đại tê và đa ban sầm rạch niêng sare mà ha mi ye chia mặt đai rồi bọc bẹt bút bàn sầm rạch nơi lô ca nia miêng bị sạ sao ta chia sao ta chọn phú o chỉ vật bị than tàu sập nông tới rồi mấy ban từ bạc đi biển anh chăng đầm na rương ra để đa bự saนี่คือประพุทธจีเนี่ยធ្វើមុនគេធ្វើដើម្បីតបស្នងសងគុណនៅមេត្តារបស់ប្រពុតដែលបានសោយនៅព្រះវេលាឡៃទៅហើយទៅប្រដឹកឧបដឹកនៅក្នុងសន្តោសត្វបុរីអញ្ចឹងដំណើរដើមតើងរឿងរ៉ាវនៃដាពុស្ដាខ្ញុំកូណារង្គាយសេចក្តីមកប៉ុណ្ណេះប្រកេនដល់ព្រះមហាថៃនិមន្តជ្រាបសាធុសាធុសាធុជ្រាបចឹងឃើញថាដំណើរដើមតងដែលដេគុណម្ចាស់បានរៀបរាប់មកអំពីប្រវត្តិនៃដាពឹស្ដាប្រពៃពេកពិតណាស់ញោមញាតិញោមជ្រះថ្លាណាស់ជាពិសេសបានលោកគ្រូអាចារ្យជាអ្នកឆ្លៀវឆ្លៀសដឹកនាំញាតិញោមគ្រប់ធ្វើនៅកម្មវិធីបុណ្យដាពឹស្ដាដោយយើងយកតាមលំអានព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទៅប្រោះព្រះពុទ្ធមេត្តានៅឯឋានតាវតឹងឯណោះយ៉ាងហើយអត្ថប្រយោជន៍នៃការសម្ដែងនៅព្រះអភិធម្មទាំង7ព្រះគម្ពីរដែលយើងហៅថាប្រធពពឹស្ដានោះដែលគុណម្ចាស់ព្រះអនុថែបានរៀបរាប់ជាហោហែមកក៏ជាហេតុញ៉ាំងចិត្តញ៉ាំងសន្តានឲ្យអស់លោកអ្នកជាសាធុសប្បុរសរឹងរិតតែជ្រះថ្លារីករាយត្រេកអរនៅក្នុងដំណើរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានដឹកនាំបានបើកវែកផ្លូវដំណើរដើរទៅមុនយើងគេគ្រប់គ្នាទាំងអស់អញ្ចឹងនៅក្នុងថ្ងៃនេះយើងគេគ្រប់គ្នាក្នុងនាមជាកូនចៅប្រុសស្រីក៏មិនបានធ្វើអ្វីឲ្យប្រសិទ្ធចាអំពីព្រះសម្មាសម្ពុទ្ធផងដែរធម្មតាព្រះសម្មាសម្ពុទ្ធខំតបស្នងសងគុណព្រះពុទ្ធមេត្តាដោយព្រះធម៌អភិធម្មរួចព្រះសម្មាសម្ពុទ្ធព្រះអង្គត្រូវទៅសម្ដែងប្រោះព្រះពុទ្ធមេត្តានៅឯឋានតាវតឹងឯណោះយើងគេគ្រប់គ្នាឃើញដំណើរសពគ្រប់បែបយ៉ាងនឹងហើយឥឡូវនេះម្ចាស់ដើមទៀនប្រទានដើមបុណ្យនឹកឃើញអល់ឡោះអាឡៃស្រណោះទៅដល់លោកយាយឧបាសិកាប៉ាវហៀងទើបបានប្រពធ្វើនៅកម្មវិធីបុណ្យនេះមានកម្មវិធីដាពឹស្ដានៅក្នុងកម្មវិធីបុណ្យនេះផងដែរដើម្បីអីដើម្បីជាកិច្ចតបស្នងសងគុណទៅដល់រូបគាត់ថ្វីត្បិតតែគាត់បានបាក់បែកចែកឋានទៅកាន់លោកខាងមុខក៏ពិតមែនក៏ប៉ុន្តែកូនចៅប្រុសស្រីដែលមានគំនិតជាសមាទិដ្ឋិស្ថិតនៅក្នុងធម៌កតញ្ញូបានប្រពធ្វើនៅកម្មវិធីបុណ្យនេះចូលទៅក្នុងសង្ឃហធម៌សង្គ្រោះចំពោះអ្នកដែលបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយក៏បានប្រពធ្វើនៅកម្មវិធីបុណ្យនេះឲ្យកើតឡើងយើងត្រូវដឹងថាដំណើរដែលព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងទៅជាព្រះសម្មាសម្ពុទ្ធក៏ឧបដឹកឡើងកើតចេញអំពីធម៌កតញ្ញូនេះផងដែរព្រះសម្មាសម្ពុទ្ធដែលបានទៅជាស្ដេចចក្រពត្តិបុគ្គលដតីដែលបានទៅជាព្រះអិនសកទេវរាជនៃស្ដេចទេវតាយើងគេគ្រប់គ្នាដែលអាចคลายខ្លួនទៅជាបុគ្គលដែលមានបញ្ញាច្រើនបុគ្គលដែលមានទ្រព្យសម្បត្តិច្រើនបុគ្គលដែលមានយសបរិវារច្រើនក៏បានឧបដឹកកើតឡើងអំពីធម៌កតញ្ញូនេះផងដែរអញ្ចឹងហើយនៅក្នុងវេលាគ្រានេះម្ចាស់ដើមទៀនប្រធានដើមបុណ្យបានប្រកាសនៅធម៌កតញ្ញូរៀបចំកម្មវិធីបុណ្យឲ្យកើតឡើងមានការចូលរួមអំពីសំណាក់ភ្ញៀវកិត្តិយសពីគ្រប់ទិសទីមានការអារាធនានិមន្តចូលរួមពីបកណាគុណម្ចាស់គ្រប់ព្រះអង្គអញ្ចឹងហើយចង់ឲ្យដេចគុណម្ចាស់ព្រះអនុថែជួយធ្វើការបកស្រាយបន្ថែមទៀតដើម្បីបញ្ចប់ពធទេសនាឲ្យប្រព្រឹត្តទៅមាននិគមវចនៈល្អឲ្យដឹងថាមានពីរោះបត់ខាងដើមពីរោះបត់កណ្ដាលនិងពីរោះបត់ខាងចុងអញ្ចឹងពិតប្រកបណាស់ព្រះអនុថែអ្វីដែលយើងបានសម្ដែងមកតាមរបៀបពុច្ឆាវិសច្ចនីឃើញថាយើងគ្រាន់តែបកស្រាយអំពីកម្មវិធីបុណ្យទាំង2បុណ្យទាំង3បុណ្យ
ก็ปนแต่เอาไว้ได้ยิดโยมปุ่มตอนบานยอดใช่ปะกอดประกอบนะจังดังทาเบิกโกนกัตยูดูปวกกอดในขนมไทยเนี่ยตากาปรุปทเวกรรมไปที่บนตึงตัวบานพลาในสังยางโดยมาได้คลาได้โอ้ยทเวบนไงเนี่ยละบางจางเปลเวเลียละบางจางทนเทียนนั่งละบางเอาไว้เสียงเตี้ยดำไปจำนายเปลเวเลียในขนมกาบำเป็นบนปากกาขนมเนียมโกนเจียประกอบได้ทอกัตยูอย่างไงจังไอเด็กคนมาจากพระหนุท้ายช่วยเบาะสายอย่างไม่ช่วยเลยช่วยลอกช่วยบันแทมอย่างน่าเอาตรึกตึกจัดปวกกอดท้าโกนกัตยูได้บานปรบทเวบนตอบสนองสองคนใหม่อย่างโดยใช่ไหมบานพลานิสังยางโดยมาได้คลาสสมารัตนีนิมนต์ชลายตาสะเวจนังอาหังสัทวามหาเทราพรติบปดประมหาไทยโดยจำเริญโยมเยียดจะปดบริษัทดังหลายบตามมาสดับมือตื้อสมโนมวยนังไปให้ตสิโรกอะไรจอบว่าโยมจ้าอันจังเทประมหาไทยบานเจ้าดังสู้อมปีนิกุมไวจนะได้บานประพฤติอย่างบอดเดิมบอดก่อนดาวหนึ่งบอดจงโรคอมปีพอลประโยชน์ในเนี้ยได้บานเทือหนึ่งบนดาปุสราในเตะไอนานุปเตียนหนึ่งขนมคณะเอากาไปนี่สมดาวตะเลือกนเปราไสรเมนทอกัตตญูกัตตเวทีตาทอปรบดังกุลจมพูเมียดาบิดาจิโดนจิตาเนียติกาปมเปอร์สันดานแต่บ้านบะใบตำลูกกายตำเลคันแต่การเดาประลูกแต่หายนุโดยสมอ้างเตอร์เบียบระในปเกียรธาโดยกัตตยุตาทอมมูเลียกัตตยุปะเทียนตากัตตยุตายะซอนติเยซาปปัญญัญจะวิจเตยะธาเปวัจเกาปเปเมียโตภตากัตตยุตากัตตยุตานุเพียเวเนสเกสาวอุปปัญจเตบอกกลัวเนี่ยแต่เมียนทอกัตตญูกัตตเวทีตาทอปรุปกรรมวิธีบนดังก้นจมพูเมียตาไปได้จีหรือกลัวในโกศลทอแตงปูหนุพ่อเจียโปรดเทียนในบารมีทั่วข้างอนาคตแต่เจียปัจจุบันในอนาคตที่พ้องเจียเรื่องอะไรในกมเปิดดังแตงลายอนาได้เจียกุศลได้ยืงบานประพฤตินังบานสมัยในใบยาวในขนมเอาไว้ได้ยืงเมียนกาปัฒนาขนมเจียนี่โปรดแต่บานดังก้นในเมียนดาใบดาโดยชนะขนมคณะกรรมวิธีบนปรามปีไงโบกนังดาปุษดานี้ปีขางดามเตะเติมเติมนังกาอารัตเนียสมสลดามใบปะเด็บบัดในทอนี่ในขนมปราวินัยสลสลสมดาวโจขนมปราวินัยได้โยมเมียนกาประพฤติเราบีบรีบอร่อยเอาเมียนกายนังเวียจานังละอตูนเมียนกระขนาดบันตอดจิตบับขนมกาโรนึขนมกาได้บานทเบบนขนมคณะเอากาไปนี่บานสมรัยนวิเชียใบปอเปในเวสานุสเตวิเชียเจ้าโตปปากะวิเชียอาสวะขยะวิเชียปอเปในเวสานุสเตวิเชียบกลเมียนกาโกรุปรอนในบัดในกายเวียจาเอาเมียนรบีบรีบร้อยขนมกรรมวิธีบนดังเชียบดังกำนาดังปีขางดังบางมาเลยโจโตปปากะวิเชียดังอัมปีกาออกเตอร์ในอาสวะในดำเนินชีวิตเราบอกมนุษย์สัตว์ได้สลามเตอร์ให้การจีไอการมาวิ่งการเตอร์จีไซอาสวะขยะวิเชียดังอัมปีวิเชียในการกำจัดบ้องในเครื่องจีอุปกรณ์สะท้อได้เมียนโตสะโมหะอวิเชียอย่างไรหนุ่มไอ้คือแต่เชี่ยบาเติบานโดยอำนาจเมียนคอกัตตญูในประพฤติตามและคณะสัลตูเมียนในกายวิชาเอาเมียนระเบียบเรียบร้อยประกอบโดยวิเชียจังหลายใบการสนับในโลกโสดมนโดยในสิ่งใดกรุบการสนับปะทอเตสนาโดยในสิ่งใดกรุบเมียนประโสดเจดามได้ประสังบานจำเริญในปะทอมาจากการประวัติณโสดให้นุเราไม่นังบานสมัยในสิ่งใดปรารถนาขนมคณะเอากาเป็นในนังอนาคตเจียอะพเยยะทอแตงประมวยเมียนอัฐิวัฐิตึปะสาวตะเจตาวราเยียนเนปเปในเวสานุสเตตึปะจักโคอาสวะอัฐิวัฐิขนมอนาคตเจียโยมเนดังกุลเมียดาใบดากรุบในประโสดดำใบจิตีปังยกขอเจตีปมนักสนะอาศัยเราไม่ใจสำได้รึขนมอนาคตเจียอัฐิวัฐิตึปะสาวตะเราไม่เมียนแต่เจียตึปเปในเวสานุสเตดังเจียดังกำนาอาสวะขยะวิเชีย
đại dương thọp ban đăng thái chết cầm chặt bong nâng a sơ vẹ cờ lê thọt chẳng lại tấp phải chặt hậu miên trò chỉ tấp miên phải tấp chê tao bà anh nhiên nè đăng âm pi cầm nứt đăng âm pi a rom rọ bọ mà nụ sát đỏ tây đại cầm bung cất ai cất lọ o cất a cọ cất so cất khmau đăng tầng ó chê tao bà anh nhiên là vì chi anh chăng vì chia tầng ó ban mọc âm pi ca cô rụp nâu và sâu đại lô ban soát chia và thoa mà chặt ca và vát nạ sâu đăng cún nâng miệt đá nâng bày đá đại bán rùa riêng miền chỉ vật cái đấy rưỡi cột phơi ca làm rắn nặng hỏi cái đây nay chia lẹ cả nặng phần mai phần mông bụt bom nâu và lẹ cả nặng này thọ tì bay nhô ban phơi đa pư sa cổ rụp nâu pra áp phải thom đại lục ban swat xây tiếng phẩm pol pra kem piទាំងឡាយđại dươngនឹងធ្លាប់បានដឹងក្នុងចំកោមនៃពធទាំង 42000 ពធមួយខាងនោះព្រោះបដិបត្តិបូជាដឹងគុណមេត្តាបិតានៅក្នុងចំកោមនៃព្រះអភិធម្មធ្វើបុណ្យដាពឹស្ដានេះបានសម្រេចនៅបដិសម្ភិទាធម៌ទាំងឡាយ 4 មានអដ្ឋបដិសម្ភិទាធម្មៈបដិសម្ភិទានិរោធៈនិរោធេបដិសម្ភិទាបដិភានៈបដិសម្ភិទាណែអដ្ឋបដិសម្ភិទាក្នុងអនាគតជាតិញោមចាក់ធ្លុះមោះមុតបែកធ្លាយនៅក្នុងអត្តគ្រាន់តែប្រសងលោកទេសនាសម្ដែងទៅមកគាថាមកឃ្លាមកញោមអាចពង្រាយសេចក្តីបានច្រើនយល់អំពីសាច់ធម៌បានច្រើនឲ្យឈ្មោះថាអដ្ឋបដិសម្ភិទាធម្មបដិសម្ភិទាចាក់ធ្លុះមោះមុតនៅក្នុងពធលោកទេសនាលោកសូត្រមន្តស្ដាប់ទៅឆាប់យល់គ្រូបង្រៀនមកឆាប់តែនឹងចេះឆាប់តែនឹងមានបញ្ញានិរោធេបដិសម្ភិទាញោមចេះដឹងភាសាគ្រប់យ៉ាងទាំងអស់សកាកែវនិយាយក៏ចេះស្ដាប់ចាប់និយាយក៏ចេះស្ដាប់ព្រោះតែញោមបានធ្វើបុណ្យដាពឹស្ដាយកធម៌អភិធម្មមកគោរពបដិបត្តិបូជាចាក់ខ្លួននៅក្នុងភាសាផ្សេងបដិភានៈបដិសម្ភិទាចាក់ខ្លួននៅក្នុងបញ្ញាមុមុតឲ្យឈ្មោះថាលោកតរបញ្ញាសភាវៈធម៌ទាំងអស់នេះបានមកអំពីការគោរពការបដិបត្តិការបូជាធ្វើបុណ្យនៃតក្កណានុបទាននៃដាពឹស្ដាដែលមាននៅក្នុងគណៈឱកាសពេលនេះនឹងអានិសង្ឃកូនចៅប្រុសស្រីបានធ្វើបុណ្យជារបៀបនៃកតញ្ញូកតវេទីតាធម៌មកប៉ុណ្ណេះដែលតាក់ទងទៅនឹងរូបនោះក៏ស្អាតរូបក៏ល្អទ្រង់ទ្រាយល្អមានបញ្ញាច្រើនជាទីចម្រើននៅបុណ្យកុសលមានញាតិសម្បទាញាតិច្រើនភោគៈសម្បទាទ្រព្យសម្បត្តិច្រើនរហូតដល់យើងធ្លាប់បានដឹងថារូបសម្បទារូបស្អាតបញ្ញាសម្បទាមានបញ្ញាច្រើនដំណើរដើមតងនៃកម្មវិធីបុណ្យ7ថ្ងៃនៃដាពឹស្ដាមកប៉ុណ្ណេះខ្ញុំក៏ណារង្គៀយសេចក្តីត្រួសត្រាយបរិយាយសង្ខេបដល់ជាគោលមកប៉ុណ្ណេះសូមទានព្រះមហាថែនិមន្តជ្រាបសាធុជ្រាបហើយអញ្ចឹងពីរោះពិសាញោមណាចម្លើយពេញចិត្តគ្រប់គ្នាទេអានិសង្ឃបានប៉ុណ្ណឹងពេញចិត្តហ៎ណាញោមប្រុសគាត់ស្រែកមុនគេគាត់ច្រាស់ថ្លាជាមួយនឹងពធអនុថែនឹងណាថាពេញចិត្តណាស់អានិសង្ឃនឹងអញ្ចឹងហ៎បើសាធុកូនច្បងហើយដល់ពេលមើលនាទីទៅត្រង់ច្រើនទៅញោម1ម៉ោង22នាទីហើយចិត្តបាន1ម៉ោងកន្លះណាហើយយកទៅចាក់ប៉ុស្តិ៍វត្ថុគេឲ្យតែ1ម៉ោងណាកន្លះម៉ោងទៀតចោលបណ្ដោយហើយដល់មើលម៉ោងទៅរៀងច្រើនអញ្ចឹងបានញាតិញោមជាក្រោកចេញម្ដងមួយហើយដាក់ដល់1ម៉ោងកន្លះហ្នឹងបែបនៅសល់តែដាក់នៅលើនេះទេមើលញ៉ាប់ហ៎ស្រុកឆ្ងាយញោមហ៎មកពីកំពង់ចាមហ៎អូអាត្មាឆ្លងទលេទេតើញោមមកអាត្មាអ្នកទេសអាត្មាតាំងថាឆ្ងាយផងអ្នកមកស្ដាប់មិនត្រូវឆ្ងាយហើយបើទីគុណម្ចាស់នេះជាប់ចាំងគុកតពាំងផ្លុងឆ្ងាយមែនតែនហើយលោកតាំងលូថាឆ្ងាយផងសបាយរីករាយញោមបានស្ដាប់ពធទីគុណម្ចាស់អនុថែថ្ងៃនេះបកស្រាយមកខ្ទេចខ្ទីអស់ហើយព្រះអភិធម្មដាពឹស្ដាដែលញាតិញោមបានប្រពធ្វើកម្មវិធីនៅក្នុងថ្ងៃនេះញោមបានស្ដាប់ទាំងអស់គ្នាប៉ុន្តែនៅមានចំណុចពិសេសមួយទៀតបែកពីញាតិញោមទៅនឹងអស់7ឆ្នាំពធទេសនាយកមកសម្ដែងឃើញបានមកប៉ុណ្ណឹងញាតិញោមពីរូបភាសាអញ្ចឹងហើយសង្ឃឹមញញឹមទុកក្នុងថ្ងៃក្រោយដែលគុណម្ចាស់អនុថែនឹងថាថ្ងៃក្រោយប្រហែលជាមានឱកាសបានមកទៀតឬក៏មិនបានមកទៀតសង្ឃឹមលើញោមពធអនុថែបរោះឲ្យមិនបរោះអាហ្នឹងបើបរោះដឹងឲ្យញោមយកមកទៀតព្រោះថ្មីត្បិតតែនៅដល់ព្រំដែនណាមិនក៏ដោយក៏តាមទៅយកដែរបានយ៉ាងឈប់
là ngày lời ngày nay khơi tập chiếu có bàn bình tộc khla hơi có bật tại khla bình hơi thầy nhôm đã đập vào to tê na chết từ mơ một anh nụ thai đó là ngày cả na mà lúc nâng chop anh heo cho ngò vậy là ngày mà phần nâng ấy chop với nhôm cuộc hàng đào mà hồ hai mà đo trồng cái bàn đăng ẩm pi an thì xong này thọ cắt tình nhu cái tay nhiều ta thọ mà một lia cái tay nhiều ta bật thiên là ta cái tay nhiều ta giờ son này dập sập và bồi nhanh cho với chật tệ anh nụ thai bàn lược màu nốt sro pata subanata asasan thana chakavateri chia haun tệ tất cả bạch nhà vì sa rồi tu miền nhiệt để sampatia rồi cái sampatia phô cái sampatia bồi bồ đôi trọp sầm bát bồi bồ đôi ca mình miền ruột bồi bồ đôi nhiệt miền ruột sạch tròn tươi sầm bol lọ như thếเคยnhớ nhiệt nhôm là đôi ôm nai để bôn của sao để nhiệt nhôm bàn phở chẳng an để xong tầng lai tầng buông nắng mình men bàn tam để dương nơi nghiêm hết bàn màu tê biệt to tại ạ này quát biệt to tại bạc để bắt pro để bắt đôi côn chân mà chặt đàm tiên và thiên đàm bôn không thay năng chân tớp rồi bỏ chẳng ở nốt bàn sầm rách đòi nhiệt nhôm chẳng ở kia chẳng hơi tăng chất trì ó nhang chất ở ri ở chia thla nơi không xây cái đây lo để nhôm bàn vừa hơi ta mà dạ cài cái đây ta mà dạ về trà cái đây ta mà dạ chật cái đây nơi không thay nè đàm bây ấy bàn chỉ bây giờ nơi không chỉ vật ruột nơi bảy trăm thay nâng bàn chỉ bây giờ ruột nơi to tư miệt thay anaconda xôm ạ nam mô tê bôn của sao tầng lai tầng buông đi để bàn cao lang hai được nông ngày này ta mà dạ thom mà tiền cái đây ở mi sẽ tiền cái đây ô tư chun chấm pua ba sẽ ca bao hiên chỉ bị xe cây bờ cốt lồng yên đại ác tệ nam muối thì lại từ nông tì đồ mình xăm cua có xôm ai có sao phal bôn được nông về lia kiên đi từ chui ốp tham com trôi dọc rụp cốt tại nông tì sọc tì chấm ran hai bà ban từ cao nông tì sọc tì chấm ran sạch sạp hai có xôm ai rừng rớt từ chấm ran chỉ phi yêu hiệp to từ tiết mà giang tiết có xôm bờ kên po đal bờ cạn na côn mày chắc có đôi chia địch côn ở nụ thai ở xóm bờ cọp chụp bờ tia tại đang xịt cái đây sọcสิ่งใดจำรานเมียนจวนเมียยืนอยู่บวกนวลในขนมภาษาศาสนาไอ้บานยูอ่องแวงต่อแต่เตียดดำไปบานเจียมลบดอลพุทธบริษัทเจียมพิเศษทอมากระทักเจสมได้ทอดูดีคนมาจากหนุไทยเจมันงี้เราที่จังไอ้ประเกณฑ์ปอยบานบัวมาโรดสมอะนโมตเนี